អង្គពូមេងបងប្អូនទាំងអស់គ្នាចាថ្ងៃនេះអ្នកខ្ញុំមកបង្ហាញទៅតាក់ទងទៅនឹងប្រភេទអក្សរបុរាណរបស់យើងគឺតាមទៅរឿងមុខចាគឺជាប្រភេទផ្នែកសុខភាពចាចាំគ្រាន់តែគាត់មានបញ្ហាលើឈាមចាមានជាតិពុលអីគឺគាត់អាចជាវតែផ្នែកនេះបានចានេះជាប្រភេទតែគង្គាសម្រាប់បងបងស្ត្រីដែលគាត់មានបញ្ហារូបស្ត្រីដុំពេកចានេះគឺតែម្ចាស់ព្រៃនេះគឺជួយរាប់ប្រកបដែលគាត់មានបញ្ហាមានបញ្ហាខ្លាញ់គ្រប់ដើមមានបញ្ហាខ្លាញ់រត់បេះដូងចាមានបញ្ហាឡើងជាតិអាស៊ីតគឺគាត់ញ៉ាំអានេះជួយបានច្រើនមែនចាហើយសម្រាប់បងបងដែលគាត់អុំពូវិញគាត់អាសាចង់រកគុណដៃជើងសម្រាប់អត់បានញ៉ាំបាយអត់បានគេងអត់លក់គឺញ៉ាំតែធូរនីនេះចាគឺល្អមែនចាសម្រាប់ផលរបស់យើងហើយមួយទៀតខ្យល់វេទមន្តនេះសម្រាប់អ្នកដែលគាត់មានបញ្ហាផ្ទះវៀនរាំរៃដាក់អីទៅឆលអត់បានពួនអោបងញ៉ាំព្រឹកម្ដងល្ងាចម្ដងឈប់ឲ្យបានជាទាន់រហូតដល់រយៈពេល3ថ្ងៃមួយទឹកគឺបានសុខភាពពិតពិតតែម្ដងចាហើយទីខាងជាត្រីនេះចាសម្រាប់បងបងបរោះបរោះដែលគាត់មានបញ្ហាខ្សោយចាមិនថាខ្សោយអាអូនមិនខ្សោយអីទេគឺទៅឲ្យតែម្ដងចានេះគឺជាប្រភេទឆាឱសថគឺតាមរាត្រីចាខាងប្អូនមានចង់សាកមកដល់ទីតាំងផ្ទាល់ចានេះជាប្រភេទក្របផ្លូតគឺក្របផ្លូតគឺក្របផ្លូតខ្មែរយើងគឺតំណេអត់រត់ដែរឲ្យតូតាអញ្ចឹងលក់គឺមកកញ្ចប់តែ5000រៀលទេចាហើយមួយទៀតយើងមានជាប្រភេទទឹកកលាចាទឹកកលានេះក៏ពិសេសដែរចាគឺជូនឲ្យទឹកជាតិបោពិសេសចាអញ្ចឹងអ៊ំពូមីងទាំងអស់គ្នាកុំភ្លេចគាំទ្រខាងប្អូនខ្មែរស្រឡាញ់ខ្មែរជួយគាំទ្រគុំខកដែរខាងប្អូនទាំងអស់គ្នាស្រឡាញ់សុខភាពអាចមកដល់ទីតាំងផ្ទាល់បានចាអរគុណ។